ចាំងចាំពីមកមានឃើញមួយមួយអីមិនដែរមកមួយឯងដែរអឺយូរយូរតោះយើងទៅហើយនេះសិនអីលេងគេអុយមកកុកអូតោះ មុននឹងចូលគេងគឺខ្ញុំមិនដែលភ្លេចជាមួយនឹងការថែសម្រស់នឹងហ្មងបងប្អូនអរគ្នានិយាយទៅជាមួយនឹងឈុតមុខ AK7 នេះមកមកនិយាយទៅស្បែកមុខរបស់ខ្ញុំឥឡូវនេះគឺថាប្លែកច្រើនមែនតើបងប្អូនទាំងគ្នាខ្ញុំប្រើជាមួយនឹងឈុតមុខ AK7 នេះគឺជួយព្យាបាលមុនរបស់ខ្ញុំបានល្អមែនតើបងប្អូននិយាយទៅគឺថា step ទី1របស់ខ្ញុំហ្នឹងគឺខ្ញុំប្រើជាមួយនឹង Hya Booster Serum នេះបង Hya Booster Serum នេះគឺជួយបន្តស្បែកមុខរបស់យើងហ្នឹងឲ្យតឹងណែនក្មេងជាងវ័យអីចឹងណាបងប្អូនទាំងអស់គ្នាហើយជួយកម្ចាត់មុនកប់មុនរោលមុនទូចមុនធំអីហ្នឹងហើយបើនិយាយពី feedback ជាមួយនឹងអតិថិជនប្រើជាមួយនឹងឈុតមុខ AK7 នេះគឺថាច្រើនមែនតើបងប្អូនទាំងអស់គ្នាហើយបន្ទាប់ពីខ្ញុំលាបជាមួយនឹង Hya Booster Serum ហើយគឺខ្ញុំមកប្រើប្រាស់ជាមួយនឹង Premium Collagen Night Cream បងប្អូនទាំងអស់គ្នានិយាយទៅជាមួយនឹង Premium Collagen Night Cream នេះបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនគាត់មានកើតមុនខ្ទះមុនអាឡែស៊ីអីហ្នឹងគឺថាត្រូវមែនតើបងប្អូនមិនថាបងកាត់តែសៃក្រហមនៅលើស្បែកមុខអីហ្នឹងគឺថាព្យាបាលបានលឿនណាស់ណាបងប្អូនទាំងគ្នាមុននិយាយពីសាលេវិញគឺថាគឺឡើងមាត់ហ្មងបងបងនិយាយទៅពេលយប់ជំនួយការរបស់ខ្ញុំគឺថាមានតែពីរមុខនេះគឺខ្ញុំស្អាតទៅបងប្អូនទាំងគ្នាបងប្អូនគាត់ចង់បានស្បែកមុខបែប glow glass skin បែបអាលូមើលមកអត់មានមុនអីហ្នឹងបងប្អូនប្រើជាមួយនឹងឈុតមុខ AK7 នេះបានណាបងបង។